ឈ្នះការឈឺចាប់គឺស្មើនឹងខ្លាំងបាននិយាយពីទុក្ខនៃជីវិតគឺមានច្រើនរាប់មិនអស់ជាពិសេសជីវិតអ្នកក្រីក្រអ្នកមិនល្អអ្នកមិនឆ្លាតអ្នកស្មោះត្រង់អ្នកទន់ខ្សោយជីវិតយើងម្នាក់ម្នាក់ជាប់ជំពាក់នឹងមនោសញ្ចេតនានៃសេចក្តីស្រឡាញ់ហួសហេតុពេករហូតដល់ពេលខ្លះយើងឈឺចាប់ស្ទើរតែងើបមុខមិនរួចផងក៏មានសមរភូមិនេះខ្ញុំធ្លាប់ឆ្លងកាត់ជាច្រើនមកហើយបន្តឆ្លងបណ្ដាបណ្ដាទៀតនឹងមកដល់ពេលនេះក៏ហែស្ទើរតែមិនចង់ផុតផងដែរខ្ញុំខ្លួនឯងម្ដងមកកាលក៏ស្ទើរតែរបួសខ្លួនទប់ខ្លួនមិនជាប់ត្បិតនៅពេលណាដែលរងទុក្ខឈឺចាប់ដោយសារតែសេចក្តីល្អដោយសារតែចិត្តស្មោះសរដោយសារតែចិត្តមេត្តាដោយខ្វះបញ្ញាពេលខ្លះទៀតដៃម្ខាងប្រឹងទប់ទល់នឹងសត្រូវហើយដៃម្ខាងទៀតទប់ទល់នឹងមិត្តល្អដែលអវិជ្ជាតើយើងត្រូវយកឈ្នះនៃការឈឺចាប់នេះបានដោយរបៀបណាមនុស្សយើងបើបានស្គាល់ខ្លួនឯងច្បាស់ហើយព្រមទាំងអាចរកឃើញខ្លួនឯងហើយគឺយើងនឹងរស់នៅឈ្នះអ្វីៗខាងក្រៅខ្លួនដោយងាយស្រួលបំផុតការហែលឆ្លងកាត់របស់ខ្ញុំកន្លងមកខ្ញុំមើលឃើញយ៉ាងច្បាស់ថាគ្មានភ្នំអ្វីធ្ងន់ជាងភ្នំនៃសេចក្តីស្នេហាទេគ្មានសមុទ្រណាដែលពិបាកហែលឆ្លងជាងសមុទ្រតណ្ហានោះទេពិបាកហែលឆ្លងខ្លាំងណាស់ហើយក៏ពំងាយបកលណាម្នាក់អាចឆ្លងផុតបានងាយងាយឡើយពេលខ្លះទៀតចំណេះដឹងដែលមានវាត្រឹមតែជាចំណេះដឹងថ្នាក់ប្រាជ្ញាឈ្លាសវៃដែលពិបាកនឹងឈានដល់កម្រិតថ្នាក់ពិសោធន៍ឬកម្រិតចិត្តថ្នាក់ពលជាទូទៅពេលណាយើងមានចំណេះដឹងថ្នាក់ខួរក្បាលគឺវាគឺជារឿងល្អមួយតែបើមិនអាចធ្វើឲ្យចំណេះដឹងថ្នាក់ខួរក្បាលជ្រាបចូលទៅក្នុងចិត្តទេវានឹងក្លាយទៅជារឿងមិនល្អឡើយល្ងង់គឺអាចរៀនបានចេះហើយក៏មិនប្រាកដថាអាចធ្វើបានដែរធ្វើបានហើយក៏មិនប្រាកដថាធ្វើបានល្អទៀតនេះមានន័យថាខួរក្បាលយល់គឺយល់ហើយតែមិនប្រាកដថាបេះដូងអាចធ្វើបានទេខួរក្បាលថ្នាក់ហេតុផលនិយាយថាស្រឡាញ់គឺជាការលះបង់អីចឹងចង់ដឹងថាយើងពលដល់កម្រិតណាចូលសាកល្បងអនុវត្តទ្រឹស្ដីបើមនុស្សដែលយើងស្រឡាញ់បោះបង់យើងចោលហើយយើងសាកល្បងឲ្យមនុស្សដែលយើងស្រឡាញ់ដើរតាមផ្លូវជីវិតរបស់គេតើបេះដូងរបស់យើងមានអារម្មណ៍បែបណាឈឺចាប់ឬក៏មិនឈឺចាប់បើយើងឈឺចាប់គឺមានន័យថាយើងមានចំណេះដឹងថ្នាក់ខួរក្បាលល្អតែបេះដូងមិនទាន់បានអប់រំនិងពលកម្រិតចិត្តស្របទៅតាមខួរក្បាលនៅឡើយទេយើងអាចពិសោធន៍បេះដូងខ្លួនឯងបានថែមទៀតបេះដូងមានប្រាជ្ញារបស់បេះដូងហើយខួរក្បាលមានប្រាជ្ញារបស់ខួរក្បាលបេះដូងមានពេលធ្វើការរបស់បេះដូងហើយខួរក្បាលមានពេលធ្វើការតាមកាលៈទេសៈរបស់ខួរក្បាលតើខួរក្បាលធ្វើការនៅពេលណាហើយបេះដូងធ្វើការនៅពេលណាជីវិតយើងម្នាក់ម្នាក់ឲ្យតែមានឱកាសរស់នៅគឺប្រកបជាធ្លាប់ជួបការលំបាកនិងទុក្ខសោកជាពិសេសគឺរឿងមនោសញ្ចេតនាកាយមានជំងឺរបស់កាយខួរក្បាលមានជំងឺរបស់ខួរក្បាលចិត្តមានជំងឺរបស់ចិត្តហើយបេះដូងគឺមានជំងឺរបស់បេះដូងបើយើងសាកល្បងញ៉ាំស្រារហូតដល់ខួរក្បាលស្រវឹងលែងធ្វើការត្បិតពេលនោះហើយតួនាទីរបស់បេះដូងនឹងធ្វើការម្ដងអ្វីអ្វីដែលមាននៅក្នុងចិត្តវានឹងត្រូវបានរៀបរាប់តាមរយៈភាសាបេះដូងទាំងអស់អ្នកដែលមានជំងឺស្នេហាពេលណាស្រវឹងស្រាខួរក្បាលគឺឈប់គិតខួរក្បាលស្ពឹកមិនធ្វើការគឺភាសាបេះដូងនឹងស្ដែងចេញតាមរយៈទឹកភ្នែករីចំពោះអ្នកដែលមិនធ្លាប់កាត់ទុកឬក៏រស់នៅមិនទាន់មានជំងឺបេះដូងត្បិតពេលញ៉ាំស្រាស្រវឹងខួរក្បាលស្ពឹកលែងធ្វើការគឺយើងនឹងអាចស្រវឹងស្រាបណ្ដើរញញឹមញញែមសើចម្នាក់ឯងបណ្ដើរប្រៀបដូចជាមនុស្សមិនគ្រប់ទឹកនេះគឺជាភាសាបេះដូងដែលត្រូវបានគ្របសង្កត់ដោយសតិដឹងនៅក្នុងខួរក្បាលដឹងថាបេះដូងមានជំងឺឬអត់យើងអាចសាកល្បងបានអ្នកដែលធ្លាប់ជួបប្រទះនឹងការឈឺចាប់ឲ្យតែពេលណាស្ងាត់គឺអាចស្រក់ទឹកភ្នែកមកដោយខ្លួនឯងដោយមិនដឹងខ្លួនសុភាសិតខ្មែរពោលថានៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយមិត្តឲ្យប្រយ័ត្នសម្ដីនេះជាអំណាចនៃភាពស្ងប់ស្ងាត់ដែលខួរក្បាលលែងធ្វើការឬយើងហៅថាភាសាសមាធិការដកខាត់ប្រលឹងដែលធ្លាប់ឈឺចាប់វក់ពីនេះគឺមិនមែនជារឿងងាយស្រួលទេនេះហើយដែលខ្ញុំហៅថាជំងឺប្រលឹងប្រធានបទអំពីការពិសោធន៍នេះវាវែងឆ្ងាយណាស់ហើយរៀបរាប់មិនអស់ទេត្បិតវាគឺជាចំណេះដឹងថ្នាក់អរូបីដែលត្រូវការការពិសោធន៍និងការជួបប្រទះដោយផ្ទាល់សរុបចុងក្រោយការយកឈ្នះលើខ្លួនឯងវាគឺជារឿងដែលលំបាកបំផុតត្បិតសង្គ្រាមនេះមិនអាចនឹងបញ្ចប់បានទេលុះត្រាណាតែកាយនេះត្រូវបែកធ្លាយសូមប្រឹងប្រែងរៀនសូត្រហើយកុំឲ្យការឈឺចាប់
ចាប់យកពេលវេលានៃជីវិតទាំងមូលរបស់យើងឲ្យសោះឲ្យតែយើងមិនទាន់ស្លាប់ឲ្យតែយើងនៅសល់ពេលវេលាខ្លះចូលប្រើវាឲ្យបានត្រឹមត្រូវកុំបណ្ដិតបណ្ដោយខ្លួនហើយត្រូវរស់នៅដោយផ្ដោតទៅលើកម្មឬអំពើបច្ចុប្បន្ននេះគឺជាទស្សនវិជ្ជាដែលខ្មែរយើងពីដើមប្រើប្រាស់ត្បិតគំនិតនេះខ្ញុំដកស្រង់ចេញពីគម្ពីរព្រាហ្មណ៍បើយើងអាចយកឈ្នះការឈឺចាប់បានគឺអ្វីៗក៏យើងអាចធ្វើបានដែរបើចិត្តយើងខ្លាំងហើយគ្មានឡើយអ្វីៗដែលអាចធ្វើឲ្យយើងចុះចាញ់អត្ថបទនេះដកស្រង់ចេញពីសៀវភៅដែលមានចំណងជើងថាដំណើរចាប់ពីទំព័រទី78ដល់ទំព័រទី81ចិត្តមានសេរីភាពពីចំណេះការសិក្សារៀនសូត្រតែងមានរបៀបល្អល្អជាច្រើនដែលយើងអាចរៀនសូត្របានយើងអាចរៀនបានតាមរយៈការអានសៀវភៅការរៀនពីគ្រូការស្ដាប់ការគិតពិចារណានិងការសួរពីអ្នកដទៃទោះនរណាម្នាក់រៀនតាមរបៀបណាក៏បានដែរតែគោលបំណងគឺដើម្បីទទួលបានចំណេះដឹងចំពោះខ្ញុំជ្រើសរើសយកការអានសៀវភៅនិងការសិក្សាស្រាវជ្រាវអ្នកអានសៀវភៅអ្នកសិក្សាស្រាវជ្រាវគឺប្រៀបដូចជាអ្នកដែលមានយន្តហោះផ្ទាល់ខ្លួនមួយគ្រឿងដែលអាចដឹកនាំយើងឲ្យធ្វើដំណើរទៅជួបអ្នកប្រាជ្ញអ្នកចេះដឹងនិងវិញ្ញូជនទូទាំងពិភពលោកឆ្លងកាត់សម័យកាលនីមួយៗយើងពុំអាចមានឱកាសបានជួបនរណាម្នាក់ដោយផ្ទាល់តែយើងអាចមានឱកាសបានក្រេបចំណេះដឹងពីអ្នកនោះតាមរយៈអំណាចឬការសិក្សាស្រាវជ្រាវជាធម្មតាបើយើងនៅក្បែរអ្នកណាយើងនឹងចម្លងចរិតលក្ខណៈចម្លងអិរិយាបថនិងមានជំនឿនិងចំណេះដឹងដែលបុគ្គលនោះមានថាជាចំណេះដឹងត្រឹមត្រូវជាងអ្នកផ្សេងកាលបើអ្វីៗខ្លាយទៅជាទម្លាប់ហើយគឺសេចក្តីស្រឡាញ់ចូលចិត្តក៏នឹងលុបនៅចំណុចអវិជ្ជមានរបស់បុគ្គលដែលយើងគោរពស្រឡាញ់ផងដែរអញ្ចឹងហើយទើបបុគ្គលអ្នកសម្រេចការងារធំធំត្រូវការអ្នកនិយាយការពិតនិងនិយាយត្រង់ត្រង់ច្រើនជាងអ្នកនិយាយយល់មុខនិងលើកជើងតើខ្ញុំចង់សរសេរតកតងនឹងប្រធានបទអ្វីចំណេះដឹងមានច្រើនដោយដែលទឹកទន្លេជាច្រើនហូរទៅកាន់សមុទ្រតែចុងក្រោយគឺជួបជុំគ្នានៅឯសមុទ្រឯណោះចំណេះដឹងដែលយើងចេះទោះចេះដល់ណាពូកែសូត្រដល់ណាត្រឹសស្ដីដល់ណាក៏នៅតែសម្រេចថាបានការឬមិនបានការគឺស្ថិតនៅត្រង់សកម្មភាពនិងលទ្ធផលជាក់ស្ដែងខ្ញុំនឹងប្រឌិតបង្ហាញពីរឿងអប់រំមួយដែលនិយាយអំពីការប្រឆាំងគ្នាទាស់តែងគ្នាជំនួសត្រឹសស្ដីទំនាស់ការគិតពិចារណាដោយយកអ្នកប្រាជ្ញបុរាណមកធ្វើជាខ្នងបង្អែកមានមនុស្ស5នាក់ជាបុគ្គលដែលមានចំណេះដឹងដែលទើបបានរៀនសូត្រពីគ្រូពូកែដល់ទីផ្សេងទៀតបុរសទី1រៀនពីរូបវិទូអាល់បឺតអាញ់ស្តាញបុរសទី2រៀនពីទស្សនវិទូសូក្រាតបុរសទី3រៀនពីមហាថ្មគុន្ធីបុរសទី4រៀនពីខុងជឺបុរសទី5រៀនពីឡាវជឺបុរសទាំង5បានជួបគ្នានៅក្នុងគ្រារដូវចូលឆ្នាំហើយក៏ចង់ដឹងថាតើអ្នកណាពូកែជាងអ្នកណាអ្នកណាឆ្លាតជាងអ្នកណាអ្នកណាមានចំណេះវិជ្ជាក្រនបើជាងអ្នកណាទាំង5នាក់ក៏បង្កើតប្រធានបទមួយហើយជជែកគ្នាជជែកវែកញែកចុះឡើងក៏ឆ្លោះគ្នាហើយក៏ទៅជាស្អប់គ្នាម្នាក់ម្នាក់យល់ថាអ្វីដែលខ្លួនរៀននេះគឺត្រឹមត្រូវមិនខុសសោះត្បិតវាជាចំណេះដឹងជាគំនិតរបស់អ្នកប្រាជ្ញត្រឹសស្ដីចំណេះនិងកតិទាំងឡាយក៏អាសាបងខូចការត្បិតដោយសារតែចរិតឆ្លោះគ្នាហើយគ្មានសីលធម៌នៅក្នុងការជជែកចំណុចនេះយើងត្រូវចោទជាសំណួរថាតើចំណេះដឹងទាំងឡាយដែលខ្លួនចេះបានយកមកប្រើការឲ្យកើតជាផលប្រយោជន៍ជាក់ស្ដែងហើយឬនៅតើចំណេះដឹងដែលខ្លួនមានបានត្រឹមតែយកមកបង្អួតគ្នាបែបនេះមែនទេតើតម្លៃនៃចំណេះដឹងស្ថិតនៅឯណាត្បិតម្នាក់ៗឆ្លោះប្រកែកគ្នាបាត់បង់ម្ចាស់ការរៀងៗខ្លួនកាលបើមនុស្សមានចរិតសំញាញចំណេះដឹងហើយពុំមានចិត្តរកឱកាសប្រើប្រាស់ចំណេះដឹងឲ្យកើតជាប្រយោជន៍បែបនេះវាគឺខុសពីទស្សនៈនៃអ្នកចេះដឹងខ្ញុំសូមលើកយកល្បើកមួយមករៀបរាប់ពីសត្វកងោកនិងសត្វក្រៀលក្នុងព្រៃដ៏ស្រស់ស្អាតមួយមានសត្វជាច្រើនរស់នៅទៅតាមក្រុមទៅតាមប្រភេទសត្វខ្លះមិនមែនជាសត្រូវនឹងគ្នាទេហើយសត្វខ្លះគឺស្អប់គ្នាមានកងោកមួយក្បាលជាសត្វដែលមានរូបឆោមលោមពណ៌មានរោមស្រស់ស្អាតជាងសត្វដទៃឯទៀតសត្វណាដែលបានឃើញកងោកតែងតែសរសើរមិនដាច់ពីមាត់គ្រានោះក៏មានសត្វក្អែកមួយក្បាលដែលតែងតែអាក់អន់នឹងខ្លួនឯងព្រោះមានសម្បុរស្បែកខ្មៅខុសគេហើយតែងតែចង់ស្អាតដូចជាសត្វកងោកដែរ
ក្អែកបានហោះទៅជួបនឹងកងោកស្លាប់មួយក្បាលហើយក៏យកស្បែកកងោកមកពាក់ក្អែកដែលពាក់ស្បែកកងោកគឺទៅណាមកណាតែងមានគេសរសើរថាស្អាតនិយាយពីកងោកមួយក្បាលដែលតែងតែមានសត្វដតីសរសើរវិញកងោកដើរទៅក្បែរមាត់ទឹករួចហើយក៏បានឃើញសត្វក្រៀលរីឯក្រៀលដើររកចំណីនៅតាមមាត់ទឹកធម្មតាកងោកដឹងថាសត្វក្រៀលឃើញខ្លួនតែក្រៀលធ្វើមិនដឹងធ្វើមិនខ្វល់ហើយជាពិសេសពុំបានសរសើរខ្លួនកងោកក៏ទៅសួរក្រៀលថាតើហេតុដូចម្ដេចទើបបានជាក្រៀលឯងមិនសរសើរខ្ញុំក្រៀលឯងកុំច្រណែននឹងខ្ញុំដែលមានរូបរាងស្អាតអីព្រោះមិនដឹងធ្វើយ៉ាងណាបើខ្ញុំកើតមកស្អាតអីចឹងហើយគេទៅយកខ្ញុំល្បីសពក្នុងព្រៃនេះក្រៀលហួសចិត្តក៏ឆ្លើយថាកងោកអើយខ្ញុំឥតមានចិត្តច្រណែននឹងកងោកឯងសូម្បីបន្តិចពីព្រោះមើលទៅកងោកឯងវង្វេងនឹងសម្ដីសសាររបស់អ្នកដតីតែនៅមិនដឹងថាខ្លួនឯងមានត្រឹមតែសម្បកក្រៅឡើយក្រៀលនិយាយចប់ក៏ហៅទៅព្រមទាំងផ្ដាំកងោកថាបើកងោកឯងមានស្លាប់ដែលអាចហោះហើរបានដូចខ្ញុំទេខ្ញុំចង់ទៅណាហើររំលងព្រៃប៉ុន្មានក៏បានដែរពីព្រោះតែស្លាប់របស់ខ្ញុំកងោកឯងមានស្លាប់មានរូបសម្រស់ស្រស់ស្អាតតែបានត្រឹមតែមើលប្រើការមិនកើតរូបបានរីករាយនឹងសម្ដីបញ្ចោចបញ្ចើសសើរពីអ្នកដតីគ្រាចៃដនក្អែកដែលពាក់ស្លាប់កងោកនោះក៏បានឃើញនិងស្ដាប់ឮការសន្ទនារវាងកងោកនិងគ្រៀលហើយគិតក្នុងចិត្តថាអូអញាយហេតុអីក៏ល្ងងម្លេះតើបានប្រយោជន៍អ្វីនឹងសម្បកក្រៅត្រឹមល្អមើលត្បិតវាបានត្រឹមតែអ្នកដតីសសើរហើយប្រការមិនកាត់សូម្បីកងោកពិតប្រាកដក៏បានត្រឹមតែល្អមើលនឹងរូបឆោមខ្លួនឯងចុះរូបអញដែលសម្ដែងបញ្ឆោតសត្វដតីថាជាកងោកដែរនោះតើមានប្រយោជន៍អ្វីតម្លៃអប់រំនៃនិទានខាងលើគឺពុំមានអ្វីច្រើនក្រៅតែពីដកឃ្លាពីរឿងជជែកអត្តសីលធម៌អះអាងទ្រឹស្ដីដែលយើងមានថាត្រូវអត្តខុសទាំងមិនបានសាកល្បងធ្វើឲ្យកើតជាលទ្ធផលពីសកម្មភាពការលើកឡើងបែបនេះគឺពុំមែនមិនឲ្យជជែកជំទាស់គ្នាទេតែត្រូវមានតម្លៃមួយអមគឺក្រមសីលធម៌សុជីវធម៌ក្នុងការនិយាយស្ដីនិងជជែកពីព្រោះចំនួនវាមិនមែនកាត់ឡើងដោយសារតែគំនិតទាស់តែងគ្នាតែដោយសារសម្ដីដែលជជែកគ្មានសីលធម៌សម្ដីគ្មានសីលធម៌កើតចេញពីចិត្តដែលគ្មានការអប់រំចិត្តរំជើបរំជួលនឹងចំណេះដឹងដែលខ្លួនមានមានអ្នកសរសើរច្រើនក៏កើតក្តីមោទនៈជ្រុលដូចជាសត្វកងោកជាដើមចំណុចមួយទៀតគឺត្រូវឈរលើភាពជាក់ស្ដែងនិយមហើយពុំគួរមានមោទនភាពនឹងទ្រឹស្ដីពេកទេតែគួរឲ្យតម្លៃសកម្មភាពនិងលទ្ធផលជាក់ស្ដែងវិញតើមានប្រយោជន៍អ្វីនឹងសម្ដែងធ្វើចេះតែខ្លួនមិនមែនជាអ្នកចេះផងតើបានប្រយោជន៍អ្វីបើខ្លួនចេះតែមិនធ្វើសកម្មភាពឲ្យបានលទ្ធផលផងលក្ខណៈមិនចេះតែធ្វើចេះនិងលក្ខណៈចេះតែមិនធ្វើគឺនឹងត្រូវលុបចោលវិញបើយើងជាមនុស្សចេះគោរពអ្នកដទៃចេះឲ្យតម្លៃអ្នកដទៃហើយមិនមែនជាមនុស្សបំពានសេចក្តីល្អព្រោះថាចំណេះដឹងត្រឹមត្រូវទោះមិនមែនខ្ពស់ជាងគេជាងឯងក៏ដោយក៏មានត្រឹមតែសេចក្តីល្អក្នុងខ្លួនពិតចេះគោរពអ្នកដទៃសម្ដីមានសីលធម៌ក៏ចាត់ទុកថាល្អហើយសម្រាប់អ្នកចេះសេរីភាពនៃចំណេះដឹងពិតប្រាកដគឺជាសេរីភាពដែលមិនមានមោទនភាពនឹងចំណេះដឹងមិនចេះគឺត្រូវរៀនចេះហើយគឺត្រូវតែធ្វើធ្វើហើយគឺត្រូវតែធ្វើឲ្យបានផលល្អអត្ថបទនេះដកស្រង់ចេញពីសៀវភៅដែលមានចំណងជើងថាអំណាចកម្មចាប់ពីទំព័រទី83ដល់ទំព័រទី88